សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី 19 ខែឧសភាឆ្នាំ 2017នេះខ្ញុំស៊ូពេជ្រដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រាំលោកពុយរិស័យនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោក ត្រាំ រិះគន់ ការតែងតាំងរដ្ឋអាជ្ញាពិសេសថាជាការធ្វើទុកបុកម្នេញយ៉ាងធំបង្អស់មួយ ចិននិងបណ្ដាប្រទេសអាស៊ានយល់ស្របគ្នាលើក្រមប្រតិបត្តិសម្រាប់បញ្ហាសមុទ្រចិនខាងត្បូង បារាំងនិងរុស្ស៊ីពិភាក្សាគ្នាអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិ ក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅអតីតនាយក FBI ដឹកនាំការស៊ើបអង្កេតបញ្ហារុស្ស៊ីអាជ្ញាធរថៃពីនៃនឹងដោះលែងអ្នកឆ្លងដែនកាប់ឈើក្រញូង ខុសច្បាប់ចំនួន 10 នាក់ក្នុងចំណោម 19 នាក់មកប្រទេសកម្ពុជាវិញសមាជិកសភាអាមេរិកកំពុងរកវិធីជួយដល់បរិយាកាសនៃការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិ លោកនាយនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកពុយរិស័យចាសសូមអញ្ជើញលោករិស័យបាទសូមអរគុណអ្នកស្រីបេជិនដាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃព្រហស្បតិ៍នេះបានរិះគន់ការតែងតាំងរដ្ឋអាជ្ញាពិសេសម្នាក់ដើម្បីស៊ើបអង្កេតការពាក់ព័ន្ធរបស់យុទ្ធនាការរកសម្លេងឆ្នោតរបស់លោកទៅនឹងផលប្រយោជន៍របស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិ
ាយម្នាក់នៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសអាមេរិកនៅក្នុងអត្ថាធិប្បាយ2កាលពីព្រលឹមថ្ងៃប្រហ័សលោកทรัมป์បានរអ៊ូរទាំថាមិនដែលមានការតែងតាំងរដ្ឋអាជ្ញាពិសេសម្នាក់ដើម្បីស៊ើបអង្កេតសកម្មភាពខុសច្បាប់ទាំងអស់ដែលបានកើតឡើងក្នុងយុទ្ធនាការរកសម្លេងឆ្នោតរបស់គូប្រជែងលោកខាងគណៈបកប្រជាធិបតេយ្យគឺលោកស្រីអតីតរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Hillary Clinton និងលោកអតីតប្រធានាធិបតី Barack Obama ទេលោកทรัมป์បានបញ្ចេញប្រតិកម្មទៅនឹងការតែងតាំងលោក Robert Mueller អតីតនាយកទីភ្នាក់ងារ FBI កាលពីថ្ងៃពុធឲ្យដឹកនាំការស៊ើបអង្កេតមើលថាតើជំនួយការរបស់លោកทรัมป์មានបានខុបខិតដោយខុសច្បាប់ជាមួយក្រុមមន្ត្រីរុស្ស៊ីនៅក្នុងកិច្ចប្រឹងប្រែងមួយដើម្បីជួយឲ្យគណៈបកសាធារណរដ្ឋមានឱកាសឈ្នះឆ្នោតឬទេនោះចិននិងបណ្ដាប្រទេសអាស៊ានយល់ស្របគ្នាលើក្រមប្រតិបត្តិសម្រាប់ដោះស្រាយបញ្ហាសមុទ្រចិនខាងត្បូងនេះជាការអភិវឌ្ឍមួយដែលអាចបន្ថយភាពតានតឹងនៅក្នុងតំបន់សមុទ្រដែលមានចំនួននោះក្រសួងការបរទេសចិនបាននិយាយថាក្រុមមន្ត្រីជាន់ខ្ពស់ពីសមាគមអាស៊ាននិងប្រទេសចិនបានយល់ស្របគ្នាលើក្របខ័ណ្ឌដែលបង្កើតជាគោលការណ៍ណែនាំសម្រាប់ឲ្យមានកិច្ចព្រមព្រៀងចុងក្រោយមួយការយល់ស្របគ្នានេះបានកើតឡើងក្នុងកិច្ចប្រជុំមួយនៅខេត្តនិរតីនៃប្រទេសចិនគឺខេត្តគួយស៊ូចិនទាមទារកម្មសិទ្ធិក្នុងសមុទ្រចិនខាងត្បូងស្ទើរតែទាំងអស់តំបន់នេះត្រូវគេជឿថាមានពោពេញទៅដោយប្រេងនិងអូស្មန်ធម្មជាតិកោះតៃវ៉ាន់និងសមាជិកនៃប្រទេសអាស៊ានមួយចំនួនក៏បានទាមទារកម្មសិទ្ធិក្នុងសមុទ្រចិនខាងត្បូងដែរចំនួននេះបាននាំឲ្យមានការបែកបាក់គ្នាក្នុងចំណោមសមាជិកនៃសមាគមអាស៊ានដែលធម្មតាព្យាយាមស្វែងរកការចុះសម្រុងគ្នានោះចំនួននោះបានឡើងដល់កម្រិតខ្ពស់កាលពីប្រមាណឆ្នាំថ្មីៗនេះគ្រាដែលប្រទេសចិនបានសាងសង់កោះសុបនិមិត្តក្នុងសមុទ្រដែលអាចទ្រទ្រង់ទីតាំងយោធាបានចំណាត់ការនេះនាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងក្លាពីសំណាក់បណ្ដាប្រទេសអាស៊ានដែលទាមទារកម្មសិទ្ធិដែរនិងពីសំណាក់សហរដ្ឋអាមេរិកដែលជជែកថាសកម្មភាពរបស់ចិនគំរាមកំហែងដល់ការធ្វើនាវាចរដោយសេរីឆ្លងកាត់តំបន់សមុទ្រដ៏សំខាន់នេះកងទ័ពចម្រុះជាតិសាសន៍ដឹកនាំដោយសហរដ្ឋអាមេរិកបានធ្វើការវាយប្រហារតាមយន្តហោះលើកងកម្លាំងគាំទ្ររដ្ឋាភិបាលសេរីនៅក្បែរតំបន់មួយដែលជាប់ជាមួយប្រទេសសេរីយូដានីនិងអ៊ីរ៉ាក់មន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកម្នាក់បានថ្លែងប្រាប់ VOA កាលពីថ្ងៃប្រហ័សថាកងកម្លាំងគាំទ្ររដ្ឋាភិបាលសេរីកំពុងធ្វើប្រតិបត្តិការនៅតំបន់ហាមិនឲ្យមានចំនួន
ចាក់ចេញពីតំបន់នោះនេះបើតាមសម្ដីរបស់មន្ត្រីអាមេរិកាំងលោកថ្លែងថាលោកមានបញ្ជាការបានសម្រេចហៅយន្តហោះឲ្យមកទម្លាក់គ្រាប់បែកក្រោយពីការបាញ់កំភ្លើងព្រមមានមិនបានធ្វើឲ្យកងកម្លាំងដែលគ្រប់គ្រងរដ្ឋាភិបាលសេរីនោះដកថយចេញសេចក្តីរាយការណ៍ព័ត៌មាននៅក្នុងស្រុកនិយាយថាការទម្លាក់គ្រាប់បែកនោះនាំឲ្យមានការស្លាប់និងរងរបួសព្រមទាំងបានបំផ្លាញរថយន្តមួយចំនួនផងគេមិនដឹងច្បាស់ថាតើមានកងទ័ពរុស្ស៊ីនៅ
រដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយថាខ្លួននឹងប្រាប់សហភាពអាមេរិកឲ្យដឹងថាខ្លួនមានបំណងធ្វើការចរចាឡើងវិញនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មតំបន់អាមេរិកខាងជើងជាមួយប្រទេសកាណាដានិងប្រទេសមិចស៊ីកនៅក្នុងលិខិតមួយផ្ញើទៅកាន់ក្រុមមេដឹកនាំសហភាពកាលពីថ្ងៃព្រហស្បតិ៍អ្នកតំណាងពាណិជ្ជកម្មសហរដ្ឋអាមេរិកលោក លោករ៉ូបឺតឡៃថៃសឺបានថ្លែងថារដ្ឋបាលលោកត្រាំគ្រោងធ្វើការពិភាក្សាជាមួយក្រុមសមាជិកសហភាពចំនួន96ថ្ងៃអំពីវិធីតាក់តែងកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះឡើងវិញក្រោយពីការចរចាជាមួយប្រទេសកាណាដានិងប្រទេសមិចស៊ីកដែលអាចចាប់ផ្ដើមក្រោយថ្ងៃទី16សីហាការចរចាកិច្ចព្រមព្រៀងណាហ្វតាឡើងវិញជាការសន្យាសំខាន់មួយរបស់លោកត្រាំនៅក្នុងអំឡុងយុទ្ធនាការរកសម្លេងឆ្នោតរបស់លោកនៅពេលនោះលោកបានហៅកិច្ចព្រមព្រៀ
ការសហការគ្នាជាបន្ថែមដើម្បីកម្ចាត់អំពើភេរវកម្មនៅក្នុងការហៅទូរស័ព្ទជាលើកទី1របស់លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុនទៅកាន់លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននេះបើតាមការឲ្យដឹងរបស់រដ្ឋាភិបាលក្រុងក្រឹមឡាំងកាលពីថ្ងៃព្រហស្បតិ៍មានដឹកនាំទាំងពីរបានយល់ស្របគ្នាដើម្បីធ្វើការរួមគ្នាដើម្បីដោះស្រាយបញ្ហាអន្តរជាតិនិងបញ្ហាក្នុងតំបន់ ដែលមានរួមទាំងការបង្ក្រាបអំពើភេរវកម្មផងនេះបើតាមសេចក្តីថ្លែងការណ៍របស់វិមានក្រឹមឡាំងលោកពូទិននិងលោកម៉ាក្រុនក៏បានពិភាក្សាគ្នាផងដែរអំពីកិច្ចសហការគ្នានៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនដើម្បីអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងមីនស្ដែលបារាំងនិងអាល្លឺម៉ង់ជួយចរចាកាលពីឆ្នាំ2015នោះសេចក្តីថ្លែងការណ៍នោះក៏សម្គាល់ថាមេដឹកនាំទាំងពីរបានពិភាក្សាគ្នាអំពីលទ្ធភាពនៃការ ប្រជុំគ្នាផងដែរអតីតនាយកភ្នាក់ងារFBIលោក Robert Mueller ត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាពិសេសដើម្បីស៊ើបអង្កេតលើឥទ្ធិពលរបស់រុស្ស៊ីមកលើការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ការសម្រេចនេះធ្វើឡើងក្នុងអំឡុងពេលមួយសប្តាហ៍ដែលពោពេញដោយរឿងអាស្រូវហុំព័ទ្ធរដ្ឋបាលលោកប្រធានាធិបតីត្រាំ លោកបៀលកាឡូនៃVOAរាយការណ៍រឿងនេះពីសេតវិមានហើយលោកស៊ឿនវឌ្ឍនាជួនសេចក្តីប្រាយសម្រួលដោយតទៅអតីតនាយកFBIលោកRobert Muellerនិងដឹកនាំការស៊ើបអង្កេតទៅលើរឿងដែលអាចជាការខុបខិតគ្នារវាងរដ្ឋាភិបាលទីក្រុងមូស្គូនិងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកប្រធានាធិបតីដូណាល់ត្រាំនេះបើតាមបទបញ្ជាចេញដោយលោកអនុរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោករ៉ូសិនស្តែនកាលពីថ្ងៃពុធមន្ត្រីសេតវិមានដែលមានភាពស្ងប់ស្ង
ប្រដានិថាលោកត្រាំជំរុញឲ្យអតីតនាយកទីភ្នាក់ងារ FBI លោក James Comey បញ្ឈប់ការស៊ើបអង្កេតលើអតីតប្រធានក្រុមប្រឹក្សាសន្តិសុខជាតិលោក Mike Flynn ការនេះបានបង្កឲ្យមានក្តីបារម្ភថាលោកត្រាំព្យាយាមរាំងស្ទះដល់ការស៊ើបអង្កេតរបស់ទីភ្នាក់ងារ FBI ទៅលើករណីជាប់ពាក់ព័ន្ធរវាងការឃោសនាបោះឆ្នោតរបស់លោកនិងប្រទេសរុស្ស៊ី សមាជិកព្រឹទ្ធសភាអាមេរិកភាគច្រើនស្វាគមន៍ការបង្កើតឲ្យមានក្រុមប្រឹក្សាពិសេសនេះហើយគេមានសង្ឃឹមខ្លាំងថាលោកមូលឺអតីតនាយកទីភ្នាក់ងារ FBI នឹងស្ដារឡើងវិញនូវសច្ចរិតភាពនៃការស៊ើបអង្កេតអ្នកវិភាគមកពីគណៈបកសាធារណរដ្ឋលោកអ៊ីវ៉ាន់ស៊ីកហ្វ្រែនបាននិយាយតាម Skype លោកមានកញ្ចប់ថវិកាផ្ទាល់ខ្លួនរបស់លោកអាចជ្រើសរើសបុគ្គលិកដោយខ្លួនលោកអាចកម្ចាត់ភ្នាក់ងារ FBI ចេញពីមុខលោកតាមដែលលោកចង់លោកត្រូវ
ហេតការសើបមួយទៀតអាចនឹងផ្ទុះឡើងនៅសប្តាហ៍ក្រោយនៅពេលដែលអតីតនាយកទីភ្នាក់ងារ FBI លោកខូមីត្រូវបានអញ្ជើញឲ្យចូលរួមធ្វើសក្ខីកម្មនៅចំពោះមុខសភាលោកស៊ីហ្វ្រិនបានបន្ថែមថាមាននរណាម្នាក់ធ្លាប់ឃើញរឿងបែបនេះកើតឡើងពីមុនមកទេហើយលោកសម្ដេចជីវិតជំនាញទៅលើការងារដ៏ល្អ ហើយលោកសម្ដេចជីវិតជំនាញទៅលើការងារដ៏ល្អប្រសើរដែលរដ្ឋបាលរបស់លោកកំពុងបំពេញប៉ុន្តែនិយាយឲ្យស្មោះត្រង់ទៅគេពិតជាមិនដែលឃើញរដ្ឋបាលបែបនេះមែនគ្មានរដ្ឋបាលណាដែលក្នុងរយៈពេលតែ 16ដែនទៅប្រទេសថៃដើម្បីកាប់ឈើខុសច្បាប់ចំនួន19នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងនោះ10នាក់ត្រូវបានកាត់ទោសឲ្យបង់ពិន័យរួចបញ្ជូនមកកម្ពុជាវិញមន្ត្រីខ្លមមើលសិទ្ធិមនុស្សនៅកម្ពុជាលើកឡើងថាការឆ្លងដែនដោយខុសច្បាប់ទៅប្រទេសថៃកើតឡើងដោយសារពលរដ្ឋខ្វះខាតការងារនៅក្នុងស្រុកកញ្ញាកានវិជ្ជាការនៃ VOA ពលរដ្ឋខ្មែរចំនួន10នាក់ក្នុងចំណោម15នាក់ត្រូវបានដោះលែងពីពន្ធនាគារខេត្តស្រះកែវប្រទេសថៃបន្ទាប់ពីពួកគេត្រូវបានកាត់ទោសនឹងផាកពិន័យក្នុងម្នាក់ជាង23,000រៀលពីបទឆ្លងដែនខុសច្បាប់ចូលអាស៊ានជាតិថៃដើម្បីកាប់ឈើក្រញូងដ៏មានតម្លៃនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាដែលចេញផ្សាយនៅថ្ងៃព្រហស្បតិ៍តាមសេចក្តីប្រកាសព័ត៌មានដដែលរបស់ក្រសួងការបរទេសកម្ពុជាដែលចេញផ្សាយជាបន្ត
ឆ្លងដែនចូលទៅកាប់ឈើក្រញូងក្នុងខេត្តស៊ីសាកេតនិងខេត្តស្រះកែវប្រទេសថៃ ប្រជាពលរដ្ឋខ្មែរដែលអាជ្ញាធរថៃចាប់ខ្លួននេះមានចំនួន2ក្រុមផ្សេងគ្នាដោយមួយក្រុមមានគ្នា9នាក់និងមួយក្រុមទៀតមានគ្នា10នាក់មកពីខេត្តបន្ទាយមានជ័យឧដុង្គមានជ័យកំពង់ស្ពឺនិងខេត្តកំពង់ធំក្រោយឃាត់ខ្លួនពលរដ្ឋខ្មែរទាំង15នាក់ត្រូវបានយកទៅឃុំខ្លួននៅពន្ធនាគារក្នុងខេត្តស្រះកែវនិងខេត្តស៊ីសាកេត សេចក្តីប្រកាសព័ត៌មានដែលចេញនៅថ្ងៃទី18ខែឧសភាដដែលបន្តថាពលរដ្ឋខ្មែរចំនួន10នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី14ខែឧសភានៅឧទ្យានជាតិប៉ាងស៊ីដាខេត្តស្រះកែវត្រូវបានកាត់ទោសនិងផាកពិន័យក្នុងម្នាក់ចំនួន2500បាតឬស្មើនឹងជាង28,000រៀលពីបទឆ្លងដែនខុសច្បាប់ចូលឧទ្យានជាតិទោះជាយ៉ាងណាពួកគេត្រូវបានអាជ្ញាធរថៃសម្រេចដោះលែងនិងបញ្ជូនមកកម្ពុជាវិញនារសៀលថ្ងៃទី18ខែឧសភានេះ ដោយឡែកអ្នកកាត់ឈើខុសច្បាប់ចំនួន9អ្នកផ្សេងទៀតកំពុងជាប់ឃុំឃាំងនៅខេត្តស៊ីសាកេតនៅឡើយដោយរងចាំអាជ្ញាធរថៃបញ្ជូនទៅកាន់តុលាការដើម្បីផ្តន្ទាទោសតាមច្បាប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានលើកចុងក្រោយដែល VOA ទទួលបានពីក្រសួងការបរទេសកម្ពុជាVOA មិនអាចទាក់ទងលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសដើម្បីសុំការអធិប្បាយបន្ថែមបានទេនៅលើថ្ងៃប្រហ័សនេះ លោកសុំច័ន្ទគៀមន្ត្រីសម្រាប់សម្រួលនៃសមាគមសិទ្ធិមនុស្សអាតហុកប្រចាំខេត្តបន្ទាយមានជ័យដែលនៅជាប់ខេត្តស្រះកែវប្រទេសថៃបានប្រាប់ VOA ថាពលរដ្ឋខ្មែរដែលឆ្លងដែនទៅកាប់ឈើខុសច្បាប់ក្នុងទឹកដីប្រទេសថៃតែមានការនាំពីក្រុមមេខ្យល់ដោយកុហកថាចូលទៅកាប់ឈើនៅតំបន់ធម្មតាលោកបន្ថែមថាការសម្រេចចិត្តធ្វើចំណាក់ស្រុកឆ្លងដែនខុសច្បាប់ដោយសារប្រជាពលរដ្ឋទាំងនោះជួបប្រទះនៅវិបត្តិសេដ្ឋកិច្ចនិងកង្វះទីផ្សារការងារក្នុងស្រុកដែលលោកថារដ្ឋាភិបាលចាំបាច់ត្រូវដោះស្រាយបញ្ហានេះជាបន្ទាន់ มันมีอะไรได้รัฐาภิบาลปิบาลมันถือไปเพราะเอาแต่เมียนตีพซาที่มวยตีพซากสิพอลบอกว่าช่วยประมาณประมูลติ้งเอาเมียนดำไลให้ถิ่นเมียนในดำไลเอาคนรบานก็เอาโยกสิพอลปิบาลที่โจมบุกขมายไปจากขมายลุกจันทร์เขามันบานลุกนั่งอะไรไอ้การเดือดเท้า ទីពីរគឺទាក់ទងទៅលើទីផ្សារការងារឲ្យមានខ្មែរយើងកុំឲ្យពឹងថាថៃជាទីផ្សារហើយយើងទៅលក់កម្លាំងពលកម្មនៅស្រុកថៃកន្លងមកប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកបានឆ្លងដែនចូលទៅកាប់ឈើដោយខុសច្បាប់ក្នុងទឹកដីប្រទេសថៃប្រជាពលរដ្ឋដែលឆ្លងដែនដោយប្រថុយប្រថានខុសច្បាប់មួយចំនួនត្រូវបានអាជ្ញាធរថៃចាប់ខ្លួនបញ្ជូនមកកម្ពុជាឯខ្លះត្រូវបានចាប់ឃុំឃាំងឬខ្លះរងការបាញ់ប្រហារបណ្តាលឲ្យរងរបួស
2017 នេះឲ្យដឹងថាក្នុងឆ្នាំ 2016 មានករណីទាហានថៃបាញ់ពលរដ្ឋខ្មែរឆ្លងដែនខុសច្បាប់ស្លាប់យ៉ាងហោចណាស់ចំនួន 2 នាក់របួស 7 នាក់និងចាប់ខ្លួនចំនួន 393 នាក់រាយការណ៍ពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជាការ VOA ភាសារដ្ឋអាមេរិកកំពុងសម្លឹងរកវិធីដើម្បីជួយឲ្យបរិយាកាសនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជាតិខាងមុខដំណើរការដោយសេរីនិងត្រឹមត្រូវ
លោកម៉ែនកឹមសេងនៃ VOA ជូនសេចក្តីរាយការណ៍ដូចតទៅសមាជិកសភាសហរដ្ឋអាមេរិកយល់ថាដល់ពេលដែលសហរដ្ឋអាមេរិកត្រូវក្រោកឈរដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវតាមលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅក្នុងប្រទេសកម្ពុជាជាពិសេសការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017និងបោះឆ្នោតជាតិឆ្នាំ2018លោកអឡាន់លូវិនសលសមាជិកសភាប្រចាំរដ្ឋកាលីហ្វ័រញ៉ាបានបញ្ជាក់ថាក្នុងពេលកន្លងមករដ្ឋសភាសហរដ្ឋអាមេរិកបានសម្ដែងការមិនពេញចិត្តលើការចាប់ខ្លួនមន្ត្រីគណបកប្រឆាំងនិងការធ្វើទុកបុកម្នេញនានាដោយបានសម្ដែងការមិនពេញចិត្តទាំងនេះតាមរយៈពាក្យសម្ដីនិងការសរសេរនានានៅក្នុងបទសម្ភាសន៍ជាមួយនឹង VOA កាលពីចុងខែមេសាលោកអឡាន់លូវិនសលបានបញ្ជាក់ថាវាជាពេលវេលាដែលសហរដ្ឋអាមេរិកត្រូវធ្វើលើពីនេះរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនោះគឺជាអ្វីដែលបានសន្យាកន្លងមកលោកអាឡាន់លូវិនសលបន្ថែមថាលោកកំពុងពិនិត្យមើលលទ្ធភាពក្នុងការបញ្ជូនគោលជំហររបស់សភាជាតិតាមរយៈអ្នកសង្កេតការបោះឆ្នោតឬយន្តការផ្សេងទៀតដែលអាចមានលោកអាឡាន់លូវិនសលបន្ថែមថាលោកនឹងតស៊ូដើម្បីឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចនៅឡើយទេតែលោកដឹងទេថាខ្ញុំគិតថាគេនឹងត្រូវការឲ្យសហរដ្ឋអាមេរិកក្រោកឈរឡើងដើម្បីធានាឲ្យប្រកាសថាការបោះឆ្នោតនោះសេរីនិងត្រឹមត្រូវប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃអាទិត្យទី4ខែមិថុនាខាងមុខនេះហើយមានគណៈបកនយោបាយចំនួន12បានចុះឈ្មោះប្រកួតប្រជែងដណ្ដើមយកការគ្រប់គ្រងលើឃុំសង្កាត់ចំនួន1646ប៉ុន្តែមានតែគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកកឹមសុខាទេដែលមានលទ្ធភាពដាក់បេក្ខជននៅគ្រប់ឃុំសង្កាត់ទាំងអស់នៅទូទាំងប្រទេសប៉ុន្តែមុនពេលការឃោសនាបោះឆ្នោតចាប់ផ្ដើមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានជាថ្មីពីលទ្ធភាពនៃការផ្ទុះឡើងសង្គ្រាមបើសិនជាគណបករបស់លោកចាញ់ឆ្នោតនៅក្នុងសន្ទរកថាកាលពីសប្ដាហ៍មុនលោកហ៊ុនសែនបានរំលឹកពីសកម្មភាពពលរដ្ឋដែលបានហាមឃាត់ជនមួយចំនួនដែលពួកគេគិតថាជាជនជាតិវៀតណាមនិងអ្នកដែលមិនមានលំនៅឋាននៅក្នុងមណ្ឌលបានបោះឆ្នោតនិងព្រឹត្តិការណ៍ហិង្សាដែលកើតឡើងពីការតវ៉ារបស់ពលរដ្ឋមួយចំនួនដែលមិនពេញចិត្តនឹងលទ្ធផលឆ្នោតជាតិឆ្នាំ2013សូមកុំភ្លេចថ្ងៃ28ខែកក្កដាមិនតន់ទាំងដឹងលទ្ធផលផ្លូវការផងឆេះឡានអស់ប្រមាណនៅស្ទឹកមេជ័យណាយធ្វើសកម្មភាពច្រើនទីកន្លែងមិនឲ្យពលរដ្ឋចូលបោះឆ្នោតតែដើម្បីថ្នាក់ថ្នមសភាពកយើងអត់ធ្មត់មិនធ្វើសកម្មភាពប៉ុន្តែកុំភ្លេចថា2017និង2018បើសកម្មភាពពួកអ្នកឯងរបៀបនេះកម្លាំងប្រាវុធត្រូវចេញមកក្រាបភ្លាមបើផ្ទុះសង្គ្រាមក៏ឲ្យវាផ្ទុះទៅចុះក្នុងដំណើរនៅសហរដ្ឋអាមេរិកដើម្បីជួបជាមួយនឹងអ្នកគាំទ្រមន្ត្រីសហរដ្ឋអាមេរិកនិងអ្នកតំណាងរាស្ត្រលោកកំសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាសហគមន៍អន្តរជាតិបានដឹងពីការគម្រាមកំហែងនោះនិងក៏បានសម្ដែងការព្រួយបារម្ភហើយក៏តាមដានលើការវិវត្តជាក់ស្ដែងក្នុងពេលជាមួយគ្នានោះដែរសហគមន៍អន្តរជាតិក៏លើកទឹកចិត្តពលរដ្ឋខ្មែរថាពួកគេមិននៅឯកោទេលោកកំសុខាក៏បានបញ្ជាក់ជាថ្មីពីគោលនយោបាយអហិង្សារបស់គណៈបក្សសង្គ្រោះជាតិនឹងការផ្លាស់ប្ដូរវិជ្ជមានសម្រាប់ខ្លួនយើងផ្ទាល់គឺគណៈបក្សសង្គ្រោះជាតិមានគោលនយោបាយគឺយើងដោះស្រាយបញ្ហាដោយអហិង្សាដោះស្រាយបញ្ហាដោយសន្តិវិធីគឺយើងមិនយកកម្លាំងបាយកម្លាំងអាវុធមកដោះស្រាយបញ្ហាទេដូចហើយប្រជាពលរដ្ឋលោកជ្រាបហើយគណៈបក្សសង្គ្រោះជាតិមិនមែនជាពួកអ្នកចម្បាំងមិនមែនជាពួកអ្នកកាន់អាវុធដើម្បីបាញ់បោះអីទេគឺយើងដឹងហើយចរិតរបស់អ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិគឺដោះស្រាយបញ្ហាដោយសន្តិវិធីហើយទី2គឺយើងអត់យកខ្មែរណាធ្វើសត្រូវគោលនយោបាយយើងគឺមិនគំគួនសងសឹកខ្មែរដូច្នេះហើយគ្មានអីដែលត្រូវមានសង្គ្រាមជាដាច់ខាតប៉ុន្តែការបញ្ជាក់ដូចនេះមិនបានធ្វើឲ្យវោហារសាស្ត្រគម្រាមកំហែងរបស់លោកហ៊ុនសែនថមថយទេទោះបីអ្នកឯងធ្លាប់និយាយថាអ្នកឯងបានគ្មានអាវុធទេក៏ប៉ុន្តែសង្គ្រាមវាមិនបានកើតឡើងត្រឹមតែប្រើអាវុធទេសង្គ្រាមវាបានកើតឡើងដោយសារមាត់របស់អ្នកឯងតែប្រងដូច្នេះប្រសិនបើមានចេតនារក្សាសន្តិភាពពិតប្រាកដអបរំផ្នែកក្រៅឈប់ជេរឈប់បញ្ចោគ្នាទៅ
សភាប្រចាំរដ្ឋកាលីហ្វ័រញ៉ាក៏បានចេញសេចក្តីសម្រេចមួយកាលពីខែមីនាដែលស្នើឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវក្នុងប្រទេសកម្ពុជាផងដែរនេះបើតាមការបញ្ជាក់របស់លោក Patrick O'Donnell សមាជិកសភាប្រចាំរដ្ឋកាលីហ្វ័រញ៉ានេះគឺជាអ្វីដែលមាននៅក្នុងសហរដ្ឋអាមេរិកហើយរដ្ឋាភិបាលកម្ពុជាក៏គួរតែមានដូចនេះដែរលោក Ricardo Lara សមាជិកប្រឹក្សាភិបាលប្រចាំរដ្ឋកាលីហ្វ័រញ៉ាបានបញ្ជាក់ថារដ្ឋនេះមានសេដ្ឋកិច្ចរឹងមាំដែលជួយឲ្យមានលទ្ធភាពក្នុងការនិយាយជាមួយនឹងប្រទេសផ្សេងៗជាពិសេសលោកមានគម្រោងនឹងធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជានៅឆ្នាំក្រោយដែលនឹងពិភាក្សាពីការជំរុញទំនាក់ទំនងជាមួយនឹងកម្ពុជានិងក៏ជាឱកាសលើកឡើងពីបញ្ហាសិទ្ធិមនុស្សផងដែររាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកពុយរិស័យនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោករិស័យបាទសូមអរគុណអ្នកស្រីបច្ចិន្តាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថ្លែងថាលោកគោរពសេចក្តីសម្រេចតែងតាំងរដ្ឋអាជ្ញាពិសេសម្នាក់ដើម្បីស៊ើបអង្កេតការជាប់ពាក់ព័ន្ធរបស់យុទ្ធនាការរកសម្លេងឆ្នោតរបស់លោកជាមួយប្រទេសរុស្ស៊ីប៉ុន្តែបានបដិសេធថាពុំមានការខុបខិតអ្វីទេលោក Trump បានថ្លែងក្នុងសន្និសីទព័ត៌មានមួយនៅសេតវិមានកាលពីថ្ងៃប្រហោះថារឿងរ៉ាវទាំងអស់គ្មានអ្វីក្រៅពីការចង់ធ្វើទុកបុកម្នេញមួយនោះទេលោកបានថ្លែងប្រាប់អ្នកយកព័ត៌មានថាសូមបីតែសត្រូវរបស់ខ្ញុំក៏បាននិយាយដែរថាគ្មានការខុបខិតអ្វីទេរវាងបុគ្គលិកជាន់ខ្ពស់នៃយុទ្ធនាការរកសម្លេងឆ្នោតរបស់លោកនិងមន្ត្រីរុស្ស៊ីដើម្បីព្យាយាមធ្វើឲ្យលោក Trump ទទួលបានសម្លេងឆ្នោតច្រើននោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានថ្លែងប្រាប់អ្នកកាសែតថាលោកគេចង់ធ្វើអ្វីក៏ធ្វើចោះប៉ុន្តែលោកបាននិយាយថារដ្ឋបាលរបស់លោកត្រូវតែត្រឡប់ទៅធ្វើការដើម្បីជួយប្រទេសជាតិឲ្យបានល្អប្រសើរមែនទែននៅពេលដែលអ្នកយកព័ត៌មានម្នាក់បានសួរលោកថាតើលោកបានបណ្ដេញលោកនាយកទីភ្នាក់ងារ FBI James Comey ចេញពីតំណែងដើម្បីបញ្ចប់ការស៊ើបអង្កេតរឿងរុស្ស៊ីនោះលោកប្រធានាធិបតីបានឆ្លើយយ៉ាងខ្លីថាទេហើយលោកបានហៅអ្នកកាសែតសួរសំណួរជាបន្តទៀតរថយន្តមួយគ្រឿងបានបុកអ្នកដើរតាមផ្លូវនៅតំបន់ Times Square រដ្ឋ New York ទីក្រុង New York បណ្តាលឲ្យនារីអាយុ18ឆ្នាំម្នាក់ស្លាប់កាលពីថ្ងៃប្រហោះប៉ូលីសបានឲ្យដឹងថាអ្នកបើកបររថយន្តមានឈ្មោះ Richard Rojas អាយុ26ឆ្នាំដែលមានប្រវត្តិត្រូវប៉ូលីសចាប់ខ្លួនជាច្រើនលើកដោយសាររឿងបើកបររថយន្តពេលកំពុងស្រវឹងមនុស្ស22នាក់ផ្សេងទៀតបានរងរបួសនេះបើតាមការឲ្យដឹងរបស់នាយកដ្ឋានពន្ធដារអគ្គីភ័យនៃទីក្រុងញូវយ៉កមនុស្ស4នាក់រងរបួសធ្ងន់ប៉ុន្តែមិនដល់ថ្នាក់អាចនាំឲ្យស្លាប់ទេនេះបើតាមសម្ដីរបស់លោក Daniel Negro ស្នងការនាយកដ្ឋានពន្ធដារអគ្គីភ័យនៅក្នុងសន្និសីទសារព័ត៌មានមួយឧបរិវៈហេតុនេះហាក់ដូចជាមិនពាក់ព័ន្ធជាមួយអំពើភេរវកម្មទេហើយប៉ូលីសស៊ើបអង្កេតក្នុងលក្ខណៈជាគ្រោះថ្នាក់ចរាចរណ៍នេះបើតាមការឲ្យដឹងរបស់ប៉ូលីសទីក្រុងញូវយ៉កដែលកំពុងធ្វើការស៊ើបអង្កេតជាមួយទីភ្នាក់ងារស៊ើបអង្កេត FBI ចិននិងបណ្ដាប្រទេសអាស៊ានយល់ស្របគ្នាលើក្រមប្រតិបត្តិសម្រាប់បញ្ហាសមុទ្រចិនខាងត្បូងនេះជាការអភិវឌ្ឍមួយដែលអាចបន្ថយភាពតានតឹងនៅក្នុងតំបន់សមុទ្រដែលមានចំនួននោះក្រសួងការបរទេសចិនបាននិយាយថាក្រុមមន្ត្រីជាន់ខ្ពស់ពីសមាគមអាស៊ាននិងប្រទេសចិនបានយល់ស្របគ្នាលើក្របខ័ណ្ឌដែលបង្កើតជាគោលការណ៍ណែនាំសម្រាប់ឲ្យមានកិច្ចព្រមព្រៀងចុងក្រោយមួយការយល់ស្របនេះបានធ្វើឡើងនៅក្នុងប្រទេសចិនកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលក